អ្នកសារព័ត៌មានជាដៃគូដ៏ល្អក្នុងការបង្ក្រាបបទល្មើសពាក់ព័ន្ធផលិតផលក្លែងក្លាយចា៎គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយកបផកលោកមេជសុផាណាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានចាត់ទុកអ្នកសារព័ត៌មានជាដៃគូដ៏ល្អនៅក្នុងការបង្ក្រាបបទល្មើសពាក់ព័ន្ធផលិតផលក្លែងក្លាយនិងបង្កហានិភ័យដល់សុវត្ថិភាពដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងសន្និសីទសារព័ត៌មានស្តីពីផលិតផលនៃកិច្ចប្រតិបត្តិការបង្ក្រាបបទល្មើសផលិតផលក្លែងក្លាយខុសច្បាប់សរុបចំនួន88តោនកាលពីរសៀលថ្ងៃទី6ខែសីហាឆ្នាំ2018នៅក្រសួងមហាផ្ទៃលោកអនុរដ្ឋលេខាធិការមេជសុផាណាបានអំពាវនាវដល់សាធារណជនក៏ដូចជាសាធារណព័ត៌មានទាំងអស់ដែលជាដៃគូជួយសហការផ្តល់ព័ត៌មានអំពីទីតាំងរបស់ជនដែលនាំចូលរក្សាទុកឬក៏ចែកចាយផលិតផលក្លែងក្លាយមកគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយកបផកតាមរយៈទូរស័ព្ទលេខដែលគណៈកម្មការតិការធ្លាប់បានផ្ដល់ជូនកន្លងមកលោកបញ្ជាក់ថារាល់ព័ត៌មានដែលសាធារណជនឬសារព័ត៌មានបានផ្ដល់មកគណៈកម្មាធិការនឹងត្រូវបានរក្សាការសម្ងាត់មិនឲ្យមានការព្រួយបារម្ភភ័យខ្លាចពីសុវត្ថិភាពសន្តិសុខរបស់ខ្លួននោះទេមិនត្រឹមតែប៉ុណ្ណោះបើសិនជាព័ត៌មានឈានដល់ការបង្ក្រាបក្នុងត្រង់ទ្រាយធំគណៈកម្មាធិការនឹងមានការលើកទឹកចិត្តពីក្រសួងមហាផ្ទៃពីរាជរដ្ឋាភិបាលថែមទៀតផងលោកអនុរដ្ឋាលោកអនុរដ្ឋលេខាធិការបញ្ជាក់បន្ថែមថាការដាក់តាំងបង្ហាញស្ដីពីផលិតផលនៃកិច្ចប្រតិបត្តិការបង្ក្រាបបទល្មើសពាក់ព័ន្ធផលិតផលក្លែងក្លាយខុសច្បាប់សរុបចំនួន88តោនថ្ងៃនេះជាសារមួយដល់ជនទុច្ចរិតដរាបណានៅតែមានគំនិតបង្កនៅមហាអន្តរាយដល់សុខុមាលភាពរបស់ប្រជាពលរដ្ឋគណៈកម្មាធិការនឹងបន្តសកម្មភាពបង្ក្រាបចាប់ជនល្មើសផ្ដន្ទាទោសទៅតាមច្បាប់ជាធរមានដោយគ្មានការយោគយល់ឡើយអនុវត្តតាមអនុសាសន៍ណែនាំរបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃគណៈកម្មាធិការនឹងរួមសហការជាមួយមន្ត្រីនគរបាលយុតិធម៌និងតំណាងអមយការអមសាលាដំបងរាជធានីភ្នំពេញនិងសមត្ថកិច្ចពាក់ព័ន្ធនានាដើម្បីស្រាវជ្រាវស៊ើបអង្កេតអំពីបទល្មើសផលិតផលក្លែងក្លាយនិងខុសច្បាប់រហូតមកដល់ឈានធ្វើការបង្ក្រាបឲ្យមានការទទួលជោគជ័យថែមទៀតពិសេសចំណីអាហារគ្មានសុវត្ថិភាពបង្កមហន្តរាយដល់សុខភាពប្រជាពលរដ្ឋតាមរបាយការណ៍របស់គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយបានបង្ហាញពីផលិតផលនៃកិច្ចប្រតិបត្តិការបង្ក្រាបបទល្មើសផលិតផលក្លែងក្លាយខុសច្បាប់សរុបចំនួន88តោនដែលមានដូចជាលើកទី1កាលពីថ្ងៃទី13ខែឧសភាឆ្នាំ2018ក្រុមប្រតិបត្តិការពិសេសរបស់គណៈកម្មាធិការបានចុះបង្ក្រាបនៅមូលដ្ឋានសិប្បកម្មផលិតកាហ្វេក្លែងក្លាយដែលយកសណ្តែកដីលាយជាមួយសារធាតុគីមីដាក់លាយឲ្យចេញពណ៌ខ្មៅឲ្យចេញពពុះល្អឲ្យមានរសជាតិជាប់មាត់លើកទី2នៅថ្ងៃទី4ខែកក្កដាឆ្នាំ2018ក្រុមប្រតិបត្តិការបានធ្វើការបង្ក្រាបទីតាំងផលិតសាច់ប៉ាតេមួយកន្លែងដែលជាប់គីមីដាក់សារធាតុបូរ៉ាក់លើសបរិមាណពេលបរិភោគទៅធ្វើឲ្យមានបញ្ហាដល់ក្រពះពោះវៀនជាដើមធ្វើឲ្យខូចសុខភាពទី3នៅថ្ងៃទី6កក្កដាឆ្នាំ2018ក្រុមប្រតិបត្តិការរបស់គណៈកម្មាធិការបានបង្ក្រាបទីតាំងផលិតម្រេចនិងកាហ្វេមិនស្របច្បាប់មួយកន្លែងដែលលាយបន្លំយកសារធាតុហឹរដូចជាផលិតម្រេចទេផលិតផលិតផលសម្រាប់ចាផលិតផលសម្រាប់កាហ្វេណាចាចាដូចជាម្ទេសបាយក្តាំងលាយច្របល់កិនឲ្យម៉ត់ចូលគ្នាដាក់ឲ្យពណ៌ខ្មៅប្រតិបត្តិការមួយដ៏ធំទៀតនៅថ្ងៃទី20ខែកក្កដាឆ្នាំ2018ក្រុមប្រតិបត្តិការពិសេសរបស់លោកបានចុះចាប់ផលិតផលនាំចូលវេចខ្ចប់ក្លែងក្លាយ
ខុសច្បាប់នៅផលិតផលទឹកសុទ្ធម៉ាកអេវយ៉ង់ម៉ាកសាន់តាម៉ាន់និងស្រាបៀម៉ាកក្រូរ៉ូណាអិចស្ត្រាប្រេងឆាសាន់ណានិងផលិតផលមួយចំនួនធំទៀតចា៎ឃើញថាគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលខ្លាំងខ្លាយដែលហាសោកាត់ថាកបផកនោះលោកបានយល់ល្អនៅកម្រិតមួយយ៉ាងខ្ពស់ថានៅក្នុងន័យរបស់គាត់នោះគឺអ្នកសារព័ត៌មានជាដៃគូដ៏ប្រសើរសម្រាប់ដល់និយាយចំដៃគូដ៏ល្អសម្រាប់របស់ស្ថាប័នគាត់ចា៎ព្រោះថាអ្នកសារព័ត៌មានគឺអាចជួយផ្ដល់បានន័យថាជួយផ្ដល់ព័ត៌មានបានលឿនទៅដល់សមាគមគាត់បាទក្នុងក្រសួងមហាផ្ទៃបាទឲ្យដឹងបាទឲ្យដឹងលឿនគឺនៅពេលដែលព័ត៌មានចេញវូគាត់បានដឹងគាត់អាចចុះទៅដឹងលឿនអញ្ចឹងកិច្ចការមួយចំនួនមិនមែនថាលោកឬក៏ស្ថាប័នมันបានធ្វើការនោះទេបាទប៉ុន្តែការងារខ្លះបាទគ្មាននរណាទៅចាប់ចោលអូនឯងចោលខ្ញុំត្រូវទៅចាប់មិនមែនតែឃើញទេតើមានផុសតាំងជាក់ស្ដែងបាទប៉ុន្តែក្នុងនោះមួយចំនួនតើពេលសារព័ត៌មាននោះជាអ្នកសើបអង្កេតដឹងបាទទៅជួបឬក៏ទៅមើលក៏ខ្វែឬក៏ចូលដូចជានៅម្ដុំផ្សារទីពោប្រឡងមកអញ្ចឹងបាទគឺកន្លែងកែឆ្នៃស្កលដល់ដល់ឥឡូវហ្នឹងប្រហែលជាបិទមិនទាន់បានផងមិនដឹងបាទព្រោះថាឃើញដូចជាដដែលបាទដឹកចេញដឹកចូលទាំងធំកែឆ្នៃពីភូបាទហើយអ្វីដែលវាបញ្ហាពាក់ព័ន្ធសំខាន់នោះគឺការផលិតបាទបើនិយាយថាផលិតផលសម្រាប់យ៉ាងនោះបាទផលិតមកគឺវាคล้ายបាទវាคล้ายធ្វើឲ្យប៉ះពាល់ដល់សុខភាពដែលដាក់សារធាតុគីមីនៅក្នុងហ្នឹងប្រតិបត្តិការបង្ក្រាបជាច្រើនកន្លែងហើយមានដូចជាប៉ាតេកន្លងមកនេះថ្មីនេះបាទដាក់គីមីដាក់សារធាតុបូរ៉ាក់លើសបរិមាណចា៎បានន័យថាអញ្ចឹងប៉ាតេរាល់ដែលប៉ាតេលក់នៅទីផ្សារហ្នឹងសារដាក់ជាតិបូរ៉ាក់ទាំងអស់ព្រោះរក្សាគុណភាពវាចា៎ដើម្បីទុកឲ្យបានយូរបាទចា៎អញ្ចឹងពាក្យថាហួសបរិមាណនេះមិនដឹងថាដាក់របៀបម៉េចទេឧទាហរណ៍ថាវាកំណត់តែមួយសប្តាហ៍ឬក៏3ថ្ងៃគឺត្រូវតែបោះចោលនៅប្រទេសគេប៉ុន្តែនៅស្រុកខ្មែរយើងថែមតិចទៅបាទថែមទៀតដើម្បីលក់ស្ដាយបាទមកខាត់លុយចាប៉ុន្តែគាត់ផ្លេចថាវាបានបំផ្លាញសុខភាពប្រជាពលរដ្ឋបែលដែលជាបងប្អូនរបស់គាត់នោះបាទដែលអ្នកនិយមបាទញ៉ាំនំប៉ាំងសាច់បាទដែលមានសាច់ប៉ាតេចាមានអីផ្សេងផ្សេងនៅក្នុងនោះហើយយកដាក់សារធាតុបូរ៉ាក់ដែលគេហាមឃាត់នោះវាត្រូវតែដាក់ដើម្បីអីពយាពេលអានោះគេដាក់សម្រាប់ខ្មោចបាទខ្មោចវាស្អុយបើទុកបានយូរបន្តិចចា៎ហើយឯងនាំគ្នាយកមកដាក់អាហារដើម្បីទុកពយាពេលលក់បន្តទៀតឯងមិនពជាជាជំងឺចា៎នៅពេលដែលប្រជាពលរដ្ឋមានជំងឺសួរថាមានខួរក្បាលមានកម្លាំងឯណាទៅគិតរឿងរីកចម្រើនប្រទេសជាតិកើតទៅកសាងប្រទេសកើតបងសម្រាប់ចាប់ដើមគិតយើងធ្វើអីរ៉ូស៊ីអីដើម្បីឲ្យមានប្រទេសរីកចម្រើនទៅកសាងនេះកសាងនោះទៅស្រាប់ដល់ហើយអូឈឺទៀតហើយឈឺអីគេឈឺពោះវៀនឈឺកាពះអាលៀកកំពុងកមូលហេតុអីញ៉ាំអាហារគីមីអស់លោកបាទដែលបានបំផ្លាញប្រទេសជាតិខ្លួនឯងទាំងត្រជាក់បាទអញ្ចឹងអាជីវករមិនប្រកាសថាជាមនុស្សល្អទាំងអស់ទេចា៎អាជីវករមួយចំនួននោះគឺជាមនុស្សពោពេញទៅដោយល្បិចបាទគេហៅថាលោភលន់ចា៎សូម្បីតែកាទៀវដែលយើងហូបរាល់ថ្ងៃក៏មិនគិតថាល្អដែរមានដាក់ទឹកសាដាក់អីដើម្បីឲ្យទីស្វិតចា៎បាទគេហៅស្វិតបាទទឹកសាសម្រាប់ផ្សាធ្វើជាមាសធ្វើអីហ្នឹងគេដាក់ទឹកសាដើម្បីធ្វើជាត្រីមាសដើម្បីឲ្យផ្សាទៅវាជាប់បានល្អហើយវាល្អចេញមកបាទប៉ុន្តែអ្វីដែលសំខាន់ការប្រើប្រាស់ទៅខុសជំនាញបច្ចេកទេសធ្វើឲ្យមនុស្សយើងទៅជាជំងឺទៅវិញចា៎នៅពេលដែលយើងឈឺដូចខ្ញុំប្រាប់និយាយហើយដដែលអញ្ចឹងគឺមនុស្សតែឈឺគ្មានអីទៅរោគជាជំនះកើតទេចា៎គិតដល់រឿងឈឺបាទវាសត្វបតេដាក់លើបរិមាណបាទហើយធ្វើបញ្ហាកាពះពវៀនបាទហើយបែបជាផលិតអាផលិតផលសម្រាប់បាទមានអីអីសម្រាប់ទៅជាកាហ្វេទៅអីមានយកមករិចបាទហើយនឹងកាហ្វេមិនល្អអញ្ចឹងទៅម្រេចមិនល្អនោះមិនស្របច្បាប់នោះមានលាយយកថាទៀតហិលបាទបើនិយាយថាម្រេចគឺយកអាសាទៀតហិលដូចជាប្រទេសហើយបាយក្តាំងលាយច្បល់កិនឲ្យម៉ត់ចូលគ្នាដាក់ឲ្យខ្មៅចាចេះតែយកទេបងប្អូនបាទអញ្ចឹងរួចហើយគេយកតែដាក់ក្នុងកឡដែលបងប្អូនចាក់ឈុចហូបបាទនៅតាមហាងកាទៀវហាងបាយអីហាង
bỏ bò hàng ấy xem xem riêng rồi ngay đúng đó mình lo mà chẳng bao bốn cua ta chân này và đất muối cứ che cầm đất luôn ai tin mà đi croc và dọc mọc đầm luôn ai mà cần luôn ai tới thấy đặt ở prapra tới nút quân được hiệp lõ và sự vật được hiệp đó bao bốn chỉ vào dương được học nghĩa miền sự đây sọc hái quạt miền lôi quạt rock người ta quạt rock bán miền lôi quạt mà hộp tiền này tại bảo quạt chứ quạt miền pel này mà hộp quạt mình đây pel quạt vô lôi được bao trào được pel để xa bao bốn một plain sọc hiệp bảo quạt thấy chủng ngữ canada là cái riêng đa đây cho bị môi từ môi mình tách dễ chán mà.